ីយោរដ្ឋមន្ត្រីអ៊ីស្រាអែលលោក Naftali Bennett បានធ្វើដំណើរយ៉ាងសម្ងាត់ទៅកាន់ទីក្រុង Moscow ជួបជាមួយប្រធានាធិបតី Putin ដើម្បីពិភាក្សាបញ្ហារឿងអ៊ុយក្រែននេះបើយោងតាមអ្នកនាំពាក្យចេញផ្សាយដោយសារព័ត៌មាន AFP នៅយប់ថ្ងៃទី5ខែមីនាឆ្នាំ2022កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ